សូមសាងយាមត្រៃហើយវេសិនសូមបានព្រះធម៌បិទសំដោយចិនប្រាថ្នាបំដូងបំកំបីបាក់បានលុបពួរបិទកំបីបើរឿងបានរឿងបងគង់កំរើព្រះពុទ្ធព្រះធម៌ព្រះសង្ឃគួរលើកបមួយជាកើតមកមួយជាធាតមួយចានត្រូវបានចាស់នៅចំណាក់អវ័យណាមួយជួយអាត្មាជួយពួយពងវងត្រកូលនិងព្រះពុទ្ធសាសនាទើបឈ្មោះថារស់ប្រកបងប់ប្រគូអវ័យអវ័យចាស់តែកន្លងផុតទៅរឿងរាវអាស្រូវកើតជាបន្តត្រកូលស្លាប់មានអាចខ្លាចជាក្រអ្នកខូចអ្នកល្អស្លាប់តលតែអស់អ្នកធ្លាប់ស្រឡាញ់ស្លាប់អត់រឹសមុខទាំងបដាយឪពុកស្លាប់សែនស្រណោះជីវិតសូនទៅទៅសល់តែឈ្មោះដូច្នោះអ្នករស់ត្រូវមេត្តាគ្នាសូមអនុមោទនាទុក